ថ្ងៃនេះអ្នកបើកឡានទៅណាដឹកគីមមកយកអូនចុះគាត់មកស្រួលខ្លួនអូនគាត់សម្រាប់នៅផ្ទះគេឈឺអីគេនេះបងយ៉ាងម៉េចណាមកយកអូនទៅផ្ទះមួយថ្ងៃធ្វើដូចពិបាកម៉េចបើដឹកនឹងលេខានោះដូចមានពិបាកអញ្ចឹងសោះសរសើរនឹងលេខានោះដែរដាក់ស្នេហ៍បានទាំងឪបានទាំងកូនមកយកចិត្តរត់តែគ្នានាងចង់មានន័យថារីកាជាមើលប៉ាថ្ងៃនេះចាយកចិត្តបានហើយនៅតែខែបកុលប្រានេះសង្ស័យតែបកុលហើយមែនទេចានិយាយទៅជ្រុលពេកទេនិយាយគេអញ្ចឹងឬបោះគេវាធ្វើអីធ្វើទៅយើងមិននិយាយព្រួយថាសំខាន់ឆ្លើយសំណួរបងសួរមកនេះអូនប៉ះពាល់តិចតួនបានទេណោះបងឆែមក៏ប្រហែលផ្ដាសាយបែរមិនទៅមិនច្បាស់លាស់សោះអញ្ចឹងនេះបងយ៉ាងម៉េចណាអូនជាច្បាយគេអូនមិនជាប្រពន្ធគេណាឲ្យអូនទៅដឹងគ្រប់រឿងពីគេយ៉ាងម៉េចនិយាយមកខ្លះនិយាយអញ្ចឹងកាំងងាយយ៉ាងម៉េចអីកាំងងាយក្រុមហ៊ុនគឺធម្មតាទេត្រង់តែពេលលោកប៉ាមិននៅគឺមានបញ្ហាទទួលជាមួយដៃគូសហការហ្នឹងណាអូនគិតថាលោកប៉ាក៏មិនតន់ស្រួលខ្លួនទេអញ្ចឹងបងគួរតែធ្វើការជំនួសតំណែងលោកប៉ាមួយរយៈទេអត់ទេបងមិនធ្វើទេបងមិនចោលគេនិយាយថាបងជួយឆ្លើយការឆ្មាមិននៅក្តៅឡើយអ្នកណាហ៊ានថាឲ្យបងគ្រប់គ្នាក៏ដឹងពីសុខភាពលោកប៉ាដែរហើយបើយើងដឹងអញ្ចឹងហើយយើងទុកក្រុមហ៊ុនចោលអ្នកខាត់បងជាងគេគឺក្រុមហ៊ុនអូនក៏ចង់ឲ្យលោកប៉ាសម្រាប់ពីការងារមួយរយៈដែរគាត់ចាស់ហើយគិតច្រើនឈឺច្រើនបងយកយ៉ាងម៉េចដែរណាមួយបងក៏ជាកូនប្រសាររបស់គាត់ដែរបងក៏មានសិទ្ធិក្នុងក្រុមហ៊ុននោះចាំអត់តាមជួយបងពីក្រោយចាំបងគិតមើលសិនអូខេបងសម្លាញ់អូនសង្ឃឹមថាបងនឹងយល់ព្រម